នេះជាប្រភេទជាគុំតោសម្រាប់ខែអសាទុកខ្លួនហើយបាទជាគុំតោបងប្អូនណាប្រវែង9ហុនជាងជាប្រភេទជាគុំតោនេះបង្ហូរជាគុំតោបងប្អូនគួរជាគុំតោជាគុំខ្លះមានលក្ខណៈខុសគ្នាជាផ្នែកពិសេសបាទជុំប្រឡងបាទពិសេសណាស់បាទជុំប្រឡងបងប្អូនបាននេះក៏ជាជុំកន្លងដែរបាទ
បាទខ្លាយតាន់មកខ្លាយតាន់យកដោះម្រះខ្លាំងបាទខ្លាយតាន់ 100% មរះដោះដូចដូចចកានេះបាទដោះខ្លាំងមែនតើពិសេសខ្មែរតាន់មួយគូបាទជារបស់ខ្មែរពិតពិតបាទមិនងាយទេបាទខ្មែរតាន់ហើយជារបស់ខ្មែរគឺមិនងាយមានទេបាទបាទរមៃមានពិសេសណាស់មេតបគុកអ្នកថែសាបាទនេះជារូបព្រះអង្គជ័យព្រះអង្គចោមបាទមានដុំហិង្គូនដុំហិង្គូនពីខាងក្នុងពិសេសណាThank you.
បាទនេះជាក្លឹមលូកាក្លឹមលូកាខ្មៅសាងយើងសម្ដេចព្រះមនីស័យបាទនេះជាលោកព្រះតៃស័កបាទលោកព្រះបាទលោកព្រះនេះគឺរង្គោះខ្លួនឯង